ណាកំសាន្តខ្ញុំសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តលោកមូលសវណ្ណគិរីត្រូវសង្សារទម្លាយភាពអាម៉ាស់បោកប្រាស់លួយស្រីនិងជាកកមាត់ក៏កើតពេញបណ្ដាញសង្គមភ្នំពេញតារាសម្ដែងនិងជាអតីត Fresh C ឆ្នាំ2005រូបសង្ហាលោកមូលសវណ្ណគិរីថ្មីថ្មីនេះបានផ្ទុះនៅរឿងរ៉ាវអាស្រូវដល់អាម៉ាស់បំផុតស្ទើរតែងើបមុខមិនរួចផ្អើលពេញមួយប្រទេសបន្ទាប់ពីនារីស្រស់ស្អាតដែលគេស្គាល់ថាជាសង្សារបានចេញសាទរទំលាយពីល្បិចកលអាក្រក់ដល់បោកប្រាស់ចិត្តនិងលុយស្រីស្រីដើម្បីបំពេញតែតម្រូវការក្រពះរបស់ខ្លួនគ្មានក្តីអាណិតដល់ជន់រងគ្រោះនោះឡើយភាពអាម៉ាស់ក្នុងនាមខ្លួនជាតារាសម្ដែងដើម្បីឈ្មោះមួយរូបហើយក៏លឺថាបច្ចុប្បន្នកំពុងបម្រើការងារនៅផលិតផលផលិតកម្ម Sunday ក្នុងនាមជាទីប្រឹក្សាផលិតកម្មពីសំណាក់លោកមូលសវណ្ណគិរីពេលនេះបានធ្វើឲ្យទស្សនិកជនអ្នកគាំទ្រនិងលេខបណ្ដាញសង្គម Facebook មួយចំនួនធំភ្ញាក់ផ្អើលខ្លាំងរហូតមានខ្លះទៀតបង្ហាញពីការអស់ជំនឿលែងគាំទ្រតារាប្រុសរូបនេះទៀតផងខណៈដែលរឿងអាត្រូវនេះក៏កំពុងតែទុះសាយភាយប្រៀបដូចជាចំហាយកម្ដៅក្នុងភ្លើងកើនកម្ដៅផងនោះបើយោងតាមការបង្ហោះសារបកអាក្រាតពីល្បិចកលរបស់លោកមូលសវណ្ណគិរីពីសំណាក់នារីស្រស់ស្អាតដែលប្រើប្រាស់ account Facebook ឈ្មោះជេថាជាអតីតសង្សារនោះបានលើកឡើងដោយកំហឹងនិងពាក្យជេរប្រមាថដូចនេះថាម៉ាអាថោកឯងល្អណាស់មែនរាល់ថ្ងៃហ្នឹងអារស់ដោយសារតែស្រីប៉ុន្មានដងហើយដែលឡែងក្បត់ឯងនារីស្រស់ស្អាតរូបនេះបានបញ្ជាក់ទៀតថាចាប់បានប៉ុណ្ណឹងហើយនៅប្រកែកទៀតមែនអារស់ដោយសារស្រីអាមូលសវណ្ណគិរីមិត្តទាំងអស់គ្នាជួយសារឲ្យបានឃើញផងម៉ាអាថោកទៀតដើរបោកតែស្រីរស់ដោយសារតែស្រីជាមួយគ្នានេះនៃការទម្លាយរឿងអាម៉ាស់នេះដែរក៏មានម្ចាស់ account Facebook មួយទៀតឈ្មោះរសាមុំបានពន្យល់ដែរថាប្រថោកទៀតអាគូក្បាលបងកងកូនប្រុសដើមទ្រូង5ហັດដល់ពេលធ្វើអញ្ចឹងដាក់ស្រីទួនខ្សោយវាអន់ដូចសត្វប្រភពបានបន្តថាតារាថោកទៀបសូមទោសព្រឹកនេះរៀងធ្ងន់បន្តិចហើយតែខ្ញុំថាឲ្យតែសំដានថោកទៀបស្រីតែប៉ុណ្ណោះអាតារាអាចឆ្កែទាក់ទងនឹងរឿងរ៉ាវដ៏រសើបនិងកំពុងក្តៅនៅពេញបណ្ដាញសង្គម Facebookរហូតមានការចុះផ្សាយជាបន្តបន្ទាប់ជុំវិញករណីភាពអាម៉ាស់នេះដែរកម្ពុជាថ្មីនៅរសៀលថ្ងៃទី20ខែកញ្ញាឆ្នាំ2019មិនទាន់អាចស្វែងរកការបំភ្លឺសម័យខ្លួនលើការចោទប្រកាន់នេះបាននៅឡើយទេសូមអរគុណបងប្អូនទាំងអស់គ្នារួចការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចជួយចុច Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា